ំនឿដែលយើងជឿថាมันអាចទៅមិនរួចធ្វើមិនកើតវាមិនមែនជាការពិតទេវាក្រំតែជាទស្សនៈរបស់យើងតែប៉ុណ្ណោះអ្វីដែលយើងគិតថាมันអាចទៅមិនរួចធ្វើមិនកើតវាក្រំតែជាទស្សនៈរបស់យើងទី1ទី2អ្វីដែលយើងគិតថាมันអាចទៅមិនរួចធ្វើមិនកើតមកពីយើងមិនទាន់ដឹងថាត្រូវធ្វើដោយរបៀបណាមែនទេយើងអត់ទាន់ដឹងថាត្រូវធ្វើដោយរបៀបណាទី3យើងអត់មាន skill អត់មាន technical skill support យើងអត់មាន skill ក្នុងការទៅ support រឿងខ្លះយើងដឹងថាត្រូវធ្វើប៉ុន្តែយើងអត់ចេះធ្វើរឿង finance យើងដឹងថាអញ្ចឹងប៉ុន្តែយើងអត់ចេះធ្វើរឿង account រឿង design យើងដឹងថាហ្នឹងអញ្ចឹងតែយើងអត់ចេះធ្វើអត់ចេះធ្វើហើយដោយអំណាចនៃសេចក្តីខ្ជិលវាក្របយើងមិនឲ្យយើងទៅសួរគេទៀតហើយបើយើងធ្វើការជាមួយមេដែលគាត់ធូររលុងទៀតយើងភូតមេបានយើងភូតយើងយកហេតុផលឲ្យទៅសមស្របបន្តិចមកព្រោះមេយើងងាយជឿដល់ពេលមេជឿมันរួយខ្លួនមិនចឹងហើយដល់ពេលយូរយូរទៅมันទៅជាទម្លាប់ដល់ពេលទៅជាទម្លាប់យើងធ្លាប់ធ្វើអាខុសហ្នឹងលែងដឹងខ្លួនហ្មងហើយបើខ្ញុំជាមេបើកូនចៅអញ្ចឹងមិនត្រឹមតែសូនីតាមកមកភូតអញ្ចឹងគាត់ស្រួលទេអាចគាត់ចុងក្រោយទៅគាត់ថាមេខ្ញុំស្រួលភូតគាត់ក៏គាត់មិនដឹងដែរទៅនិយាយមិនល្អពីមេខ្លួនឯងមេឲ្យស្រួលហើយទៅឲ្យទោសមេទៀតតែហ្នឹងអូយមេអញស្រួលភូតណាអញភូតតន្តិចគាត់ជឿបើកុំភ្លេចណាគេមិនមែនមិនដឹងយើងខុសទេតែគេចង់ដឹងតើតើយើងនៅភូតគេដល់ពេលណាបើខ្ញុំខ្ញុំមើលអាតាហ្នឹងគេមិនមែនមិនដឹងតើយើងខុសទេល្បិចទុលមេធ្លាប់មើលរឿងហ្នឹងកុំអោណាកុំអោពេកចាតោះនេះប្រយ័ត្នរស់នៅឡើងតែក្បាលពោះប្រយ័ត្នរស់នៅឡើងតែឈាមប្រយ័ត្នរស់នៅឡើងតែស៊ីតតោះនេះបងមានបានទទួលពលឺអីខ្លះទៀតទេបានទទួលអូបានទទួលមួយឯងអញ្ចឹងផ្កាយរះមួយទៀតហើយណាអានឹងជាចំណុចដែលសំខាន់ជាការល្អដែលយើងមានមេដែលគាត់បង្ហាញពីវេប៉ុន្តែវាសុទ្ធតែរឿងកៈវាមានមុខពីរទាំងអស់